បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាតែតានិយមតាមដាននៅព័ត៌មានថ្មីថ្មីបាទនឹងជម្រាបនឹងផ្សេងផ្សេងតាមរយៈបណ្ដាសង្គម YouTube ថ្ងៃនេះនៅវេលាត្រឡប់មកជួបគ្នាសារជាថ្មីទៀតហើយជាមួយនឹង Channel Medium You របស់ខ្ញុំបាទនឹងធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដើម្បីយកមកអានជាជូនពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបានស្ដាប់នឹងទស្សនាបាទព័ត៌មាននេះគឺមានចំណងជើងថា Pro KH ទំលីរឿងជីវិតទាំងទឹកភ្នែកថាពេលនេះប្រពន្ធរបស់លោកមានប្រុសថ្មីហើយទាំងដែលខ្លួនកំពុងមានជំងឺបាក់ទឹកចិត្តបាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបាទសូមជួយចុច Share ម្នាក់មួយ Subscribe ពាក្យជឿនឹងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៅប្រចាំថ្ងៃសូមរីករាយស្នាប់ជាមួយខ្ញុំដូចតទៅនេះនៅលើបណ្ដាសង្គម Facebook ជាពិសេសអ្នកនិយមទស្សនាវីដេអូ YouTube ច្បាស់ជាស្គាល់ហើយ Pro KH ដែលជាតារា YouTube ម្នាក់ដែលមានប្រជាប្រិយភាពខ្លាំងមានអ្នកចុច Subscribe រហូតដល់ជិត1លាននាក់ហើយគាត់តែងតែបង្ហាញវត្តមាននៅក្នុងកម្មវិធីធំធំជាច្រើនផងដែរកាលពីយប់ថ្ងៃទី22ខែឧសភានេះ Pro KH បានធ្វើឲ្យអ្នកគាំទ្រញាប់អើលយ៉ាងខ្លាំងដោយសារតែលោកបាន live វីដេអូនិយាយរឿងបញ្ហាគ្រួសារទាំងទឹកភ្នែកដោយរឿងនេះគឺរវាងលោកនិងប្រពន្ធទី2របស់លោកដែលអ្នកគាំទ្រស្គាល់ថាអាជីងដែលបែកបាក់គ្នាហើយអាជីងក៏បានទំនាក់ទំនងស្នេហាជាមួយប្រុសថ្មីភ្លាមភ្លាមដូច្នេះបើសំដៅដូច្នេះហើយទើបប្រូខេអេមិនអស់ចិត្តហើយសន្និដ្ឋានថាប្រពន្ធខ្លួនលួចលាក់ទំនាក់ទំនងស្នេហាលួចលាក់តាំងពីយូរមកហើយបាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាតកតងជាមួយនឹងបាទប្រូខេអេបានធ្វើការបាទlive video បាទដើម្បីបកស្រាយអំពីបញ្ហាទំនងរវាងបាទអាជីដែលជាប្រពន្ធរបស់លោកផងដែរបាទជាចុងចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលបានចំណាយពេលវេលាមានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មាន Channel របស់ខ្ញុំបាទរកកំហុសក៏ឆ្គងទាំងឡាយឬក៏មានពាក្យលលុះខ្វះខាតចំណុចណាមួយនៃការពុះអានព័ត៌មាននេះទាំងស្រុងក៏សូមមេត្តាខន្តីនិងអភ័យទោសផងសូមអរគុណនិងសូមជម្រាបលា